channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមបៃក្លេកតិចទីនៅតម្លៃសេវាផ្លូវភេទគ្រប់លំដាប់នៅរាជធានីភ្នំពេញតាំងពីលំដាប់តាមខ្លួនរហូតដល់លំដាប់កប់ដូចតារាសេវាផ្លូវភេទនៅភ្នំពេញមានតម្លៃខុសៗគ្នាទៅតាមបែបផែននិងលំដាប់ថ្នាក់របស់វាគឺមិនដូចគ្នាឡើយខ្លះគួរថ្លៃឬខ្លះទៀតនឹងថ្លៃសែនថ្លៃនេះបើតាមអ្នកប្រឡូកសេវាផ្លូវភេទជួបជុំបង្ហាប្រាប់មួយផ្ទះបន់នារីដែលមានម៉ាយ៉ែនគ្រប់គ្រងតាមផ្ទះបន់មានតម្លៃធូរថ្លៃជាងក្រុមណានាទាំងអស់គឺអាចពី 15,000 រៀលទៅ 20,000 រៀលក្នុងការបម្រើមួយលើកប៉ុន្តែផ្ទះបន់មិនមានដូចមុនទេគឺមានតែជួចក្នុងរូបភាពបិទបាំងទៀតតាំងពីអាញាធរចាប់ផ្ដើមរឹតបន្តឹងនិងលុបបំបាត់មក2. នារីបោយដៃនារីបោយដៃតាមជួនច្បារសន្លុកកលៀតជាក្រុមលំដាប់ទៀតហើយអ្នកស្វែងរកសេវាសាច់ភាគច្រើនពុំសូវនិយមទេព្រោះគិតថានារីក្រុមនេះអាចនឹងបង្កហានិភ័យខ្ពស់ឬបញ្ហាសុខភាពពិសេសរោគសង្គមហើយសម្រាប់វិញក៏មិនសូវកើតល្បិចក៏សម្បូរថាមិនថាសបាយពីយប់ត្រឹកឡើងអស់ទូរស័ព្ទបាត់កាបូបឈឹងអញ្ចឹងហើយគេមិនសូវយកក្រុមនេះជាគ្នាទេបើគេហ៊ានប្រថុយត្រូវចំណាយប្រមាណជាពី20ទៅ30ដុល្លារប៉ុណ្ណោះដើម្បីយកក្រុមនេះទៅផ្ទះសំណាក់ឬទៅកន្លែងណាណាផ្សេងទៀតទីមកាហ្វេតាមទីមកាហ្វេមានលំដាប់ទៀតតាមទីមកាហ្វេខ្លះលក់កាហ្វេគ្រាន់តែលាក់បាំងតែសេវាផ្លូវភេទមានបម្រើក្នុងតម្លៃប្រមាណជា 20,000 រៀលដើម្បីសោយសុខម្ដងអាហាងកាហ្វេខ្លះមិនមានទេការបម្រើផ្លូវភេទក្នុងនោះតែភ្ញៀវអាចចរចានាំអ្នកលើកកាហ្វេក្មេងៗទៅជាមួយក្នុងតម្លៃមួយយប់ចន្លោះពី30ទៅ50ដុល្លារប៉ុន្តែមិនមែនគ្រប់ហាងកាហ្វេសុទ្ធតែអញ្ចឹងទេ4ផ្ទះសំណាក់បើអ្នកគេងផ្ទះសំណាក់ខ្លះអ្នកឡងសេនឹងសួរអ្នកថាត្រូវការឬអត់អ្នកត្រូវចំណាយយ៉ាងហោច30ដុល្លារដើម្បីមានគ្នាគេងជាមួយពេញមួយយប់ប៉ុន្តែនារីកាន់តែកាលីខ្ពស់អាចដល់100ដុល្លារក្នុងមួយយប់5នារីខារ៉ាអូខេនិងប៊ីកាដែននារីខារ៉ាអូខេនិងប៊ីកាដែនមួយភាគបានលោកលួចបម្រើសេវាផ្លូវភេទក្រោយចប់ម៉ោងការងារនេះជាក្រុមលំដាប់ខ្ពស់បន្តិចហើយបើធៀបក្រុមលើៗភាគច្រើនគេត្រូវយ៉ាងចាយលុយយ៉ាងហោចណាស់ពី30ទៅ50ដុល្លារដើម្បីនាំមានទៅជាមួយតែលំដាប់ខ្លះអាចខ្ពស់ពី100ដុល្លារនិយាយទៅតិចឬច្រើនក៏អាស្រ័យលើមនោសញ្ចេតនាខ្លះដែរថាតើនាងពេញចិត្តអ្នកសង្ហាពូកែនិយាយឬក៏គួរឲ្យស្រឡាញ់ប៉ុន្តែសម្រាប់ក្តីស្នេហាមួយយប់នេះ6សិស្សសាលាលើ Facebook មិនខ្វះទេឥឡូវនេះនារីរកស៊ីមួយចំនួនបានបន្លំដូចសិស្សសាលាបង្ហោះលេខទូរស័ព្ទបង្ហោះរូបជួបជួបសិក្សាតាម Facebook តាមក្រុមរកមួយអ្នកខ្លះថាមានសិស្សសាលាខូចខិលមួយចំនួនតូចនឹងក៏លេង4នេះដែរ
គេងជាមួយក្រុមនេះម្ដងត្រូវចំណាយខ្ទង់30ដុល្លារខ្លះក៏ខ្ពស់ជាងនឹងព្រោះមិនឲ្យខ្ពស់មិនបានបើឡើងតាមសាសាឡាដែលហើយនឹង7ហាងម៉ាសាម៉ាសាធម្មតាមិននឹងចុះលុយវៃដៃអ្នកម៉ាសាធម្មតាអ្នកម៉ាសាអង្គុយឲ្យរឹងក្នុងទូកញ្ចក់មានតម្លៃ4-5 ដុល្លារទៅ10ដុល្លារនឹងឯងតែបើហ៊ានលើសពីម៉ាសានឹងត្រូវដកលុយពីកាបូប30ដុល្លារទៅ50ដុល្លារទៀតទៅតាមសាច់ឈាមអ្នកម៉ាសា8ស្ទៀវម៉ូតូអូតូសំញៃពលភ្លើងមិនមែនរឿងថ្មីឯណានារីថ្មីមួយចំនួនល្ងាចប្រលប់ឡើងជិះម៉ូតូអូតូទំនើបៗដូចគ្នាបង្អួតពលភ្លើងតាមផ្លូវឲ្យភ្នែកអ្នកជិះឡានអ្នកហឺហាប៉ុន្តែមិនមែនជាហឺហានឹងរូបសញ្ញារបស់អ្នកទេដែលទាក់ទាញគឺប្រាក់50ដុល្លារទៅ100ដុល្លារក្នុងមួយយប់ដែលអ្នកត្រូវចែកឲ្យញៀងចាយទៅវិញទេដែលមានអធិពលក្រុមនេះត្រូវគេចាត់ទុកថាជាក្រុមនារីកលិកពោះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា